Thế chẳng trong và trả lại in gì tịnh trong thì nhà còn nó in nhưng nó dây chẳng đấy chẳng không nâng như hà là lẹ khăn cứ thua mấy cái đói là mấy bật chân nhà bán true false À vậy? đôi chị ấy mánh mánh đôi chị Everest không chiến được mà hạ tập chân đi mà lẹ khăn ấy cứ chân máu bằng một chú miền tây Ồ. sinh nhà đi hai cái sinh nhà đi hai là compound assignment operator cùng mang sinh nhà sinh nhập chúng tôi mày compound này comparison operator operator sinh nhập tiếp tiếp không chưa được sâu chìm miền nhà khác này miền trạm đấy không không như smart không như đặc khác sâu chìm smart sâu chìm đặc khác hai năm sinh nhà cái tiếp mà mình là cái smart anh ấy copy còn đấy thấy giờ không thì phim mình bày mình smart bày đòn nữa miền khó mua cho thay phí đòn gì tiền à mấy nhà mày không phí phí bà này tha anh ấy pram mà pram kìa แล้วแต่พอตัวบ้านคือตรูจะใช้เวียกตะปี value เลย value ปรามเลยเคลียร์นะจำนายคะแนนไหมปรามมาใบดองจมูกปรามเจนมาคือ fall มูลฐานไอ้เวียกตะแกง value เวียกตะแกงดัตตายไฟสมบัติทีฟียกอัดประกาศดัตตายแมนคนไปเวียเมื่อตามแต่พอในการบอกทำลายบรักโคเชียบานาเชียตริงก็เชียร์คาแรคเตอร์ฉะนั้นเชียร์เลกุดฉันคัมเพียร์เนี่ยมอคือบําไรโดยเชียร์มันแต่ทายของเนี่ยจริงมากคือโฟล์หมดจับตอนนี้โอ้ละวัววัวกาวตะโขงมวยจ้ะฉันมันปิ้งปิ้งโดยเนี่ยปัดกับกาวโจ้หรือกาวทมอร์อันนั้นสำหรับงานมาปีดองเอาจากกาวปิ้งโดยเนี่ยผมแพ้คือบานจริงๆเราพอตรูอย่างเดิมผมได้อธิบายอัพเดตกาวปิ้งในที่หายกาวถอดโดยที่แบบบัดหม้อหม้อโดยที่เรียนเราโดยที่ต้องออกประเภทแต่มวยเติมและคันลอยตรูอาก่อนคนแมนเทนเตอร์น้องตุ๊กใจเมียนคนได้ยังไอ้ปลากับปีเนี่ยกับบานเนี่ยมันจะในตู้เตยงานงานคอฟฟี่ที่เคลียร์โดยเคลียร์อะไรนะไม่เจ็บมาอันนี้เหมือนฮัตเอ็กซ์ตินโฟลไม่ใช่อันนี้เชียร์เล็กแผ่นเล็กเล็กกดอันนี้แผ่นคือสตริงยังใหญ่ที่เอาจากสตริงก็ก่อโฟลเต้าแต่เนื้อขนมโฟลกินเลยจานนี้เชียร์โฟลอันนี้กินเลยมาบานี้มีโคเจได้อันนั้นมันตรงมาอันนั้นยื่นมุมไลน์เตอร์เชียประโจตันไลน์ในขนมกระโจนตั้งไหนในขนมฟองไว้นะน่ะจะยังลบจาวต่างอ๋อตกตายสีฟีสีฟีลบล้างกันจะไปเทียบจะนำไปทัวร์ฟอร์มตีมวยทำไมทำไมเป็นฟอร์มเอาทีพีวิตกาตีมวยคือเตรียมซ้อมฟอร์มไอ้ทีมอะไรซาตันบ่เมื่อเตรียมอัพหัวไอ้ทีมเอเดสนักบุกแรกโดยการยังเรียนมุนๆกันนะยังย่อมจะย่อบุตรแฝดย่อมหนาทั้งตรงเตะ
ហ្នឹងអូនវាតែអាអូតែវ៉ាន់មិនជួយលីសោតែមិនដឹងមកតែស្នាមនេះដាក់ដូរអីមិនដាច់ទេអឺនេះចឹងខ្ញុំផ្សេងឡើងវិញមួយមួយទៅមកច្រឡំនេះចឹងទីមួយបើកហ្វមមកសំខាន់ទីមួយគឺគេថា action action នេះជាឈ្មោះប៉ាល់ឈ្មោះ HTTP page ទី2ពេលដែលចុច submit តើហ្វមនឹងបញ្ជូន data ទៅណាចឹងពីច្រើនគេដាក់ឈ្មោះខ្លួនឯងដោយសារអីយើងចង់បានថាពីច្រើនគេធ្វើហ្វមនៅហ្នឹងកូដ PC នៅហ្នឹងចឹងដាក់ឈ្មោះខ្លួនឯងឈ្មោះគេ test2.php ប៉ុន្តែបើយើងចង់ឲ្យលទ្ធផលរបស់ទៅ page មួយទៀតមិនធ្វើការដាក់ឈ្មោះ page មួយទៀតទៅហើយតមកទៀត method ស្មើនឹង post ចាំប៉ុណ្្នឹងសិនគឺ method post ទៀតមាន method get មួយទៀតបន្តឲ្យ form គេប្រើ post បន្តមកទៀតយើងចាប់ផ្ដើមដាក់ text box ទី1ចូលអីគេ text box ទី1 html ប៉ុន្តែ complete វានៅដាក់ new class ស្មើនឹង form group ឲ្យវាខ្ចប់មក label មក text box ជាប់គ្នាស្អាតអ okay. ីគេ new class form group ហើយមាន label ហើយ input class form control ណាតែប៉ុណ្ណឹងអញ្ចឹង label មិនដាក់ for ដែរទេនេះដាក់ឈ្មោះមក html ទី2ចូលបន្ទាត់មកស្អីគេអានេះ input type ស្មើ text class ស្មើនឹង form control របស់អត់ថាវនេះទេវាអត់យកបុត្រមកទេហើយបន្ទាប់មកបានអីគេសំខាន់គឺ name ណាចាប់ពីពេលនេះទៅ CV ប្រើ name ជាសំខាន់ចាប់ពីវាប្រើ ID ចឹង name ដាក់មកឈ្មោះគេនេះខ្ញុំដាក់ text underscore html ID ចាប់ពីវាអ្នកយកប្រើ CV វាយក name ID class HTTPS យកប្រើដែរយកប្រើ ID យកយក format បានដែរគេវាចៃនេះដាច់ហ៎ចៃនេះដាច់ហ្មងអានោះយក name អានោះយក ID ហើយបិទអីគេនេះបិទនេះវិញ complex ទៅយកដាក់ header file របស់ bootstrap ផងអត់បានដាក់មិនដាច់ដែរអញ្ចឹង copy អាចាស់យើងមកមិនបាច់សរសេរហត់ទេយកត្រឹមនេះមកដាក់ test 2បាទតើមើលវាបន្តិចមកនេះតែគូលើចង់ធ្វើជន់លើបន្តិចឬជន់បង្កើតផ្សាយតែគូតែយើងនេះពេលលើផ្សាយណារានផ្សាយហ្នឹងទៅចាំបានមួយឲ្យ HTML មកទៅមួយទៀត duty 2 class ស្មើនឹងform group label អីគេនេះ CSS input type ស្មើនឹង text class ស្មើនឹង form control name ស្មើនឹងអីអានេះ text CS ID มันប្រើមិនពេលដាក់វាហើយណាតិច CS ដាក់វាហើយទៅវាឆ្លាស់ណាអូខេបាន2 copy path ហ្មងទៅ5ហ្នឹង3 CS តិច CS CS 4 JQ jQuery នេះ JQ 5 bootstrap ដាក់កាត់ទៅ BS
ដាក់ save លទ្ធផលហ្នឹងនេះមកហើយចាស់មួយទៅ view របស់យើង body ហើយ view class container មួយមកឲ្យមើលទៅស្អាតពេកនេះវាចូលមកចេះស្អាតពេកណាតោះមកទៀតប៊ូតុងអញ្ចឹងខំមកប៊ូតុងអត់នៅក្នុង form group ទេប៊ូតុងទេប៊ូតុងយកហ្មងណាអញ្ចឹង label ហ្នឹងតិច box ដាក់នៅក្នុង view class form group ដើម្បីឲ្យវានៅក្រុមតែមួយចាំ input type ស្មើនឹងស្មើឲ្យ submit ណា value គឺកន្លែងសម្រាប់បង្ហាញយើងឃើញណាដាក់ពាក្យថា calculate name ខាង name ណា name យើងដាក់ប៊ូតុង underscore ប៊ូតុង cal ហើយអត់ក្បាន ID មិនដាក់ក្បានបាត់ហើយ save នេះខ្វះឯងខ្វះខ្លះមួយណាខ្លះឯងខ្លះ BTN BTN primary តែមកវាBTN tray block អត់ធំយ៉េះនេះឃើញចឹងអត់អីបោះចោលទេមុនមុនយកមកទាំងអស់ពីច្រើនគេដាក់ទៅពេញពេញចេះវាមកចុចហើយមកកាំងនេះដំបូងធ្វើ form ឲ្យមកតង់សិនតង់ទី2គឺចាប់ដើមឆែកមើលប៊ូតុងដើមដែរអញ្ចឹងដើម្បីឆែកប៊ូតុងដើមដែរឆែកនឹង PHP អញ្ចឹងពីច្រើនគេសេនលើមើលឯងតិចហ៎មិនគន់ចេះតាមបានហ្នឹងអញ្ចឹងយើងបើក PHP មកដើម្បីឆែកប៊ូតុងនឹងដើមដែរចាំគឺត្រូវសេប៉ុណ្ណេះ if អីតែខ្ញុំពេល if អញ្ចឹងដាក់វាមកឈុតចេះហើយ if set បើកបិទចេះមួយទៀតហើយបានដុល្លារអនុកោផអសធំបើកបិទគ្នាបវិញទៅឈ្មោះប៊ូតុងអ៊ីសេតបានកាលពីគេចុចប៉ះឬក៏មិនចុចបើតិចបក់មានតែមេឬក៏មិនមានបើប៊ូតុងចុចឬមិនចុចបើហ្វេកគេបានថាប្រសិនបើប៊ូតុងកាលត្រូវបានចុចតែបើដាក់ដុល្លារពីមុខជឿពីមុខចេះបានថាប៊ូតុងកាលហ្នឹងមិនត្រូវបានចុចប្រឆាំងគ្នាការរៀន JavaScript អូខេឥឡូវគេបានថាប្រសិនបើប៊ូតុងឈ្មោះថាប៊ូតុងកាល់ទៅបានចុចណាយើងអេកូរ៉ាមមួយមកចង់ដឹងថាវាដើរអត់ស្វាយយើងដដែលហ្នឹងគឺអត់មានម្ដងដាក់ភ្លាមភ្លាមទេណាចិត្តផាច់ទេរ៉ាមចាំបានថាបាទត្រូវដើរហើយមួយទៀតបើយើង refresh បានថា submit មកថាទៀតណាចាំវាសួរ resend មកថាទៀតចឹងមកហើយបន្តែយើងដាក់ cursor ចូលអញ្ចឹងហើយយើង enter បានន័យថា YUL ហ្នឹងឡើងវិញអញ្ចឹងអត់ចឹងពាក្យ RAM ហ្នឹងទេថាអីអានេះស្មើ form load form load បើចំណែកពេលយើងសក់ចុចចេះបានន័យថាប៊ូតុងកាល់ហ្នឹងត្រូវបានចុចណាប្រយ័ត្នទៅខ្លះអានេះនៃផ្សេងអា refresh នៃផ្សេងហើយមួយទៀតនេះ PHP នេះយើងថែមយើងសួរសិនទោះថាតើប្រអប់ទាំងអស់ហ្នឹងត្រូវការបញ្ចូលតន្ត្រីអត់បើត្រូវការទាំងអស់យើងដាក់ក្នុង input ហ្នឹងថែមបន្តិចមក require require ហ្នឹងគាត់ថាត្រូវតែបញ្ចូលណា html file ស្រួលដល់ហ្នឹងបើជំនាន់មុនត្រូវសេ javascript អង្គុយបិទវិញតែនៅប៊ូតុង form ហ្នឹងបញ្ចូលឬមិនបញ្ចូលឡើយសេតែប៉ុណ្ណេះមកអញ្ចឹងយើងចុចសារទៀតទប់ជាប់ជារាបចូលសិនទៅទៀតអត់បានចូលទៀតហើយពេលនេះចុច enter ស្មើនឹង submit ណាទៅអ្នកទីណានេះ
ហើយមួយទៀតយើងអាចអញ្ចឹងវិញបើវិជ្ជលេខតែមិនបាច់កុំឲ្យឆ្ងាយឥឡូវដាក់អស់ហើយទី2យើងចាប់តាមតេសមើលថាតើចាប់ទិន្នន័យបន្តិចបោកនឹងបានហើយរាល់ការងាររបស់គឺធ្វើ3នឹងទី1ធ្វើ form មកចេះបន្តង form ដែរហើយទី2ចាប់បំលែងរំតិចបោកយកមកធ្វើការនឹងបានហើយទី3បានកម្មវិធីចេញចូលទៅវិញព្រោះអីតើបន្តអត់ដើរអីក៏ដើរបន្តដើរហើយចាប់ទិន្នន័យមកបានអត់ដើរទាំងអស់ output មកចេញអញ្ចឹងយើងអាចប្រកាសវារ៉ាបលទុកមកដដែលមិនមិញឯ CML មកអីដុល្លារផុសផុសអីផុសតិច underscore HTML អីទៀតដុល្លារ CS មកហ្នឹងផុសតិច CS ទៅពីរហងលឿន45C S B S C Q C Q C B S C J S ក្នុងមកណាហើយតោះមក echo វាមួយមក echo ខ្លាំងមកបាននេះ echo ចាំមកនេះយើងនិយាយមើលលុនយើងណាគាត់ echo ចាំទៅដាក់អត់វាចេញមកជាប់គ្នាអញ្ចឹងយើងគាត់តែយើងមិនបាច់ចាំណាលេង style អីទេតែមើលទៅដើមដែរអឺគួយមើលឯងនេះ34 54 67 67 87មើលខ្លាច់ខុសបែកមួយមើលលទ្ធផលចេះប៉ុន error បន្តិចមិនការទៅណាអត់យើងទៅ save HTML CSS J query J JavaScript J query bootstrap ចុងក្រោយដល់ពេលយើងបញ្ចេញមកវាខ្លះអាចច្រឡំហ្នឹងពេលយើងបញ្ចេញយើងបញ្ចេញ bootstrap មុនអញ្ចឹងកាត់ចក្រមទាំងកុំអោយច្រឡំអត់ error ទេប៉ុន្តែខ្លាចច្រឡំម្ល៉េះប្រសាមិញវា7 2ដង87នេះមកនេះ87 87 87ស្អីអានេះ67 87 87ចាប់បានហើយចាប់បានហើយចាប់ដើមធ្វើការកម្មវិធីបានហើយពេលហ្នឹងអញ្ចឹងនេះប្រកាសទៀតមក total ស្មើអី style ដដែលស្មើ html + cs + js + bs + jq យើងធម្មតាយើងមិនគួរណាប្រកាសលទ្ធផលខាងលើដូចខ្ញុំមិញទេមិញគ្រាន់តែជាការតេស្តយើងគួរតែប្រកាសវានៅក្រុមចេះអូខេអញ្ចឹងយើងចង់បញ្ចេញ total មួយហ៎កុំបញ្ចេញនឹងចង់មកក្រុមមកក្រុម form ហ៎យើងបញ្ចេញមកដាក់ PHP ក្នុងនឹងមកឃើញទេ echo total ហើយ complete ឥឡូវមិនខ្ញុំធ្វើនេះមើល we error ផងអញ្ចឹងពេល run check ពេល run patch វា error 1ដោយសារអី error total មូលហេតុអីពេល run patch ក្នុងនេះមានដើរណាក្នុងនេះបន្តចុចយ៉ាងវាដើរអញ្ចឹង run patch បានតែវាអត់គាត់ទន់អត់គាត់ total អត់គាត់ total ទេដល់ពេលវាដើរចូលដល់ក្រុមឲ្យវា echo total វា error បណ្ដោយអត់ទាន់ប្រកាសហងប្រើវាអញ្ចឹងយើងខាងលើ import នេះយើងឲ្យ total សម្រាប់ការប្រាប់បងមកមកទៅមកយើងទៅរានមកវាចេញពីទីក្រុមហ្នឹងប្រកបទីដល់ពេលមកចូលតម្លៃនេះចេញហ្នឹង total ហ្នឹងលើផតតែខ្ញុំមុនអញ្ចឹងទៅលុបអាហ្នឹងចេញស្អីយើងដល់វាដើរអស់ហើយលុបចេញវិញគេគេដល់បានហ្វមគឺគឺទៅទៅអង្គុយតេសមុនយើងអស់យើងអត់អាចចេះដាក់ដាក់បានទេចេះហេហេអេរ៉ូឡាយកើតឃើញទីបងខ្ញុំអ្នកធ្វើថ្ងៃយើងខ្ញុំធ្វើមកអស់មែនធ្វើមកអស់ពេលខុសពេលអេរ៉ូខ្ញុំចាប់បានឆែកមួយឆែកបន្តដាក់អត់
ឆែកពីក្នុងដើរហើយមកឆែកតំណី input ចូលបានអត់ហើយបានមើលការពិសេសគណនីនេះហ្នឹងអត់នោះសារញឹមស្ពតបងទៅពេលរៀនវាយើងមួយមួយអត់បានអណាដាក់ក្រុមបានបាទប៉ុន្តែគេអត់ញឹមដាក់ក្រុមខ្ញុំដាក់លើស្អាតអីជុំការទៅវាត្រូវការ process ចេញលទ្ធផល PGP សិនបានចង់ស្រាប់ចង់ពលៈណាចង់យកដាក់ណាវាលើផុតវាចង់ពលៈណាក៏បានដែរប្រយ័ត្នវាលើក្រុមផុតវិញឲ្យវាទៅចេញលើវិញស្អាតចេញទេបើកាត់ឡើងទៅលើដដែលយល់មិនយល់អញ្ចឹងដាក់វាលើទៅនេះមិនត្រីលេងទឹកជ្រុះទេឧទាហរណ៍លក្ខណៈចិនសានកុកវាទៅលើវាចង់ធ្លាក់ដល់កម្មនេះហ្នឹងក៏បានទៅវាប៉ះវាក្រុមហើយឲ្យវាឡើងលើមិនរួចហើយក្នុងនេះយើងអ៊ីកូមកស្អាតមកអ៊ីកូអីអ៊ីកូជាមួយនឹងលីវផ្លាស់មកហ្នឹងផ្លាស់មកហ្នឹងអីស្មើនឹង well មក well អាផ្លាស់ទុំស្អាតហ៎អេអូបាត់ខ្លួននេះហើយបាត់ new ទៅផាច់មក refresh ដែរទៅអានេះបើយើង refresh អានេះចូលកន្លែងថ្មីមិនបាក់អញ្ចឹងយើង refresh អានេះបានន័យថាវា reset ភាសាទៀតទៅផាច់មកអញ្ចឹងនេះណាហើយឃើញនេះក្នុង echo វាត្រូវការប្រើ double quote ដើម្បីខណ្ឌតៃ string ហុំព័ត string អញ្ចឹងដល់ពេល cs វាត្រូវការប្រើ quote ដែរអត់ប្រើ double ទេប្រើ single ប្រមាណបន្តិចមកតាយតាយអីតាយដាក់ហ្វុនអត់មកអ៊ីសានដែរមកខាត់ទៅបាទប៉ុណ្ណាទៅផងដាក់ផងដាក់ថា total ចុច2មកឲ្យដឹងថានឹង total បាទតោះអញ្ចឹងឡើងទៅលើតទៀតរយគេaverage មកនឹងអីមកនឹង total ចែកឲ្យ5 no if i hay មក if i if average ធំជាងស្មើ90អា50អីប្រកាសមួយសិនណាប្រកាស result មួយផង resultស្មើទៅទីឲ្យ result ស្មើនឹងបាទថា L result ស្មើនឹង cell អញ្ចឹង if ប្រើគូប៊ូតុងវិញអញ្ចឹងអា if ក្នុង PHP ប្រើសុតប្រើរហូតរាយអត់បានមើលមិនប្រើ if ដាក់លក្ខខណ្ឌប៊ូតុងមកចេញបាទអញ្ចឹងបញ្ចេញបណ្ដាបណ្ដាមកពេលខ្លះចែអ៊ីកូនេះមួយចោលចេះហើយអ៊ីកូបិទឌីវមួយចោលចេះមកដើម្បីអីអានឹងដឹងតែប្រអប់ស៊ុំមួយដើម្បីឲ្យយើងលេងអាភុំឆ្លេកអាវែលហ្នឹងហើយយើងអ៊ីកូតាមដំណើរមកអីគេតូតាល់ចុច2តជាមួយហ្នឹងតូតាល់ហើយតជាមួយហ្នឹងចុះបន្ទាត់បានតូតាល់ហើយបានអីទៀតអេវរេចអេវរេចអេវរេចហើយស្អីទៀតរីសាល់អូខេសែលចូលរីសែលសាទៀតបាច់មកមកអស់នេះនេះចឹងតម្លៃទាំងអស់ហ្នឹង45បំសុំ89លទ្ធផល40ឥឡូវខ្ញុំបញ្ចូលខ្ញុំ refresh ឡើងវិញខ្ញុំបញ្ចូលឲ្យគ្រប់នេះអត់ប្រកាសទេឃើញទេអញ្ចឹងពេលខ្លះប្រកាសក្នុងនេះអត់ដាល់ថាអីតបតុងចាច់ហើយវាដាល់ខ្ញុំបកឡើងទៅលើទៅតើនេះដាល់បាទបាត់ average មួយទៀតអញ្ចឹងស្អី85 34 83 84 85ឧទាហរណ៍ហើយនេះ221 42ក្បៀសធ្លាក់
lâu từ mention grad này tê tê đó em đó cho nên phần năng của đáng cho tiết máu ai comment cho mình máu anh ấy mang tha dương phan quay đồ mention tê chẳng if máu if ấy đáng if đấy không chiên mà cài sấm tập cả hai máu anh ấy mention mà được tê máu chẳng ai mention mà a vi phạm mà vi chuẩn l if l if đặt phần bên lắp đặt cái đá cho cái đá a phí phí là nghe ngay thằng này mình đặt cho mình bắt mình load a rồi đi b phần tụm lọp bỏ lên này bởi vì bí cho nên như này anh đi mán chất tập tí học tập đi a tập y hay l được cái l if ấy I'm mention average dial tôi chỉ hạ tập như thế này đã cho bạn một nhé mention smart năng lực tế đây bạn echo mention được hàng khổ thế bề để ra một tụ quát tay chụp chiều là to này nè má ô phải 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 cài thì giáo men sần thế cái này tao bị chơi nhà to cháu chứ này nhưng ai nè cái này nghĩ nhưng ai đặt lại khăn mũi tiền lại khăn đấy bút tông nơ chẳng if ai is that ấy y set ho bút tông cao đấy chẳng thấy chẳng ban được nhiều đấy chẳng phê bút tông cao chót ba nó chênh đài mấy ai đây mấy cái xe bị chào chẳng xe bị chó mà nó phòng lọt phê được phòng bạc báo cái đà mà lấy ọt chênh đấy hạch lý ọt chênh quán nó nắng